presang nibon bekat nyemah seka cepuh preratanak trai tiang ka nibon chan tiang ka nibon te nyemah seka ke miet ka rip jam cicu hai samane toj toj nai khang krai ku jiti jirah thala នេះគឺជាសកម្មភាពរបស់ព្រះសង្ឃនិមន្តធ្វើកិច្ចនមស្ការព្រះរតនត្រ័យពេលល្ងាចនៅនីយវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលស្ថិតនៅខេត្តបន្ទាយមានជ័យដែលដឹកនាំដោយព្រះអង្គគ្រូធម្មាលង្ការោចាន់សុជុនព្រះមហាឥឡូវព្រះមហានឹងនិមន្តចូលរួមសង្ឃសន្និបាតអញ្ចឹងមិនទាន់និមន្តមកវិញ នេះសកម្មភាពទិដ្ឋភាពវត្តមានព្រះវិហារមានបូជនីយដ្ឋាននានាដែលជាទីសក្ការៈបូជានៃពុទ្ធបរិស័ទគួរឲ្យស្ញប់ស្ញែងមែនទែនពុទ្ធបរិស័ទបើមើលព្រះសង្ឃព្រះអង្គនិមន្តជាជួរហើយកំពុងតែធ្វើដំណើរទៅកាន់ទីឧបដ្ឋានអសាលាដើម្បីធ្វើកិច្ចនមស្ការចំពោះព្រះរតនត្រ័យ ដូច្នេះសូមសាធុសប្បុរសញាតិញោមពុទ្ធបរិស័ទបងប្អូនស្រីប្រុសគ្រប់រូបទាំងអស់ជ្រះថ្លាអនុមោទនាក្នុងកិច្ចវន្ទាចំពោះព្រះរតនត្រ័យរបស់ព្រះសង្ឃដែលស្ថិតនៅក្នុងទីអបាសវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលស្ថិតនៅខេត្តបន្ទាយមានជ័យណាបងណាសូមអនុមោទនា Thank you.